នេះគឺជាសកម្មភាពដំណើរកម្សាន្តមួយយប់ពីរថ្ងៃរបស់ក្រុមខ្ញុំបាទផងដែរបងប្អូនអាចឃើញនេះគឺជាត្រីដែលយើងបានជាមួយទឹកថតយកទិដ្ឋភាពវីដេអូជាក់ស្ដែងនៅក្នុងទឹកឲ្យបងប្អូនទស្សនាហើយបន្តិចទៀតយើងនឹងជួបជាមួយនឹងក្រុមការងារយើងដែលមានការធ្វើម្ហូបជប់លៀងញ៉ាំជុំគ្នានាពេលល្ងាចនឹងផងដែរនិងបងប្អូនអាចឃើញកម្រងវីដេអូដែលស្អាតចេញពីវីដេអូខ្ញុំបាទផងដែរហើយពេលវេលាគឺយើងមានចំនួន2ថ្ងៃមួយយប់ដូចបាទបញ្ជាក់ខាងដើមអញ្ចឹងបងប្អូនអាចឃើញនេះគឺជាសកម្មភាពដែលខ្ញុំបានថតពី drone ពីវីដេអូខាងលើបាទពីខាងលើមេឃតែមាន view ស្រស់ស្អាតមែនទែនបងប្អូនអាចឃើញនេះគឺជា resort ដែលនៅក្បែរជុំវិញនឹងមាត់ព្រែកដែលយើងអាចឃើញយើងអាចធ្វើដំណើរកម្សាន្តទៅកាន់កំពតហើយយើងអាចដើរលេងនៅក្នុងទឹកដីនៅខេត្តកំពតគឺជាខេត្តមួយដែលមានទេសភាពស្រស់ស្អាតទៅដូចជារមណីយដ្ឋានមានកន្លែងដើរលេងច្រើនដែលពួកយើងអាចនឹងមិនដែលស្គាល់ទោះអីបងប្អូនដឹងហើយថាទឹកដីខេត្តកំពតគឺជាទឹកដីមួយដែលមានសក្តានុពលខាងវិស័យទេសចរណ៍ខ្លាំងមែនទែនរីករាយជាមួយវីដេអូពេញទាំងអស់គ្នាជំរាបសួរក៏ដូចជាសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាផងដែរឥឡូវយើងមានដំណើរកម្សាន្តមួយទៀតអីជាមួយខ្ញុំបាទរដ្ឋីថ្ងៃនេះដែរខ្ញុំបានរៀបចំឲ្យបានស្អែកហ្នឹងយើងនឹងធ្វើដំណើរទៅកំពតទៀតហើយព្រោះយើងវិលទៅវិលមកយើងទៅកំពតហើយមកវិញទៅកំពតហើយមកវិញព្រោះវាមានចម្ងាយផ្លូវវាចិត្តដែរបងប្អូនអញ្ចឹងអត់មានអីទេហើយនេះខ្ញុំក៏ចង់បង្ហាញពីបងប្អូនថាយើងត្រូវយកទៅខ្លះសម្រាប់សំណើតានមួយនេះយើងទៅជាក្រុមការងារជាមួយនឹង teamwork អញ្ចឹងបងប្អូនអាចឃើញមើលខ្ញុំនឹងបង្ហាញតើខ្ញុំយកទៅខ្លះអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនអាចឃើញតោះមកជាមួយខ្ញុំអស់ហើយនេះគឺជាកតាបកាមេរ៉ាកូនកាមេរ៉ាយើងហើយអ្វីដែលយើងខ្វះអត់បានគឺបែបបងប្អូនបែបយើងសាកពេញហ្នឹងព្រោះដោយសារតែយើងទៅវាអាចនឹងអត់មានកន្លែងសាកអញ្ចឹងនេះអាចថាវាជាអគុយក៏ថាបានដែរបងប្អូនព្រោះធំបងប្អូនហើយយើងមានអានេះ fly របស់យើងនឹង drone ហើយយើងមានជាមួយនឹងបន្តាពាក់មើលផ្កាថ្មបងប្អូនអញ្ចឹងយើងអាចទៅដល់ហ្នឹងយើងជិះទូកស្ទូចត្រីទៅយើងអាចចុះទឹកទៅរកគេហៅថាកម្មប្រមាសមុទ្របងប្អូនអញ្ចឹងមានដូចជាកៅអៅអត់អីទេនេះកៅអៅហើយដូចជាសម្ភារៈប្រើប្រាស់មួយចំនួនអូខេមានតែប៉ុណ្្នឹងទេបងប្អូនវាយើងដើរនេះគឺយើងអត់ចង់ស្មុគស្មាញទេបងប្អូនអញ្ចឹងយើងខ្លួនមួយយើងមិនបាច់ស្មុគស្មាញច្រើនទេជឿតាមបងប្អូនអ្វីដែលសំខាន់ចាំយើងយកទៅអ្វីដែលមិនសំខាន់យើងមិនបាច់យកទៅទេជឿតាមខ្ញុំស្រួលខ្លួនហើយមកវិញក៏យើងអត់បាត់របស់អត់អីបាក់គិតថាយើងត្រូវយកទៅខ្លះយើងឬក៏យើងត្រូវយកអីមកខ្លះអញ្ចឹងណាបងប្អូនណាអញ្ចឹងអូខេបងប្អូនអាចឃើញខ្ញុំយកឲ្យបានទៅប៉ុណ្្នឹងទេហើយសម្រាប់យើងជួបគ្នានៅតាមផ្លូវព្រឹកស្អែកឥឡូវយើងរៀបចំឲ្យបានហើយដាក់ចូលនៅក្នុងកាបូបយើងចូលសម្រាប់ឲ្យព្រឹកព្រលឹមឡើងយើងងើបម៉ោង 4 កន្លះដើម្បីទៅកន្លែងតំណឡានឡើងជុំគ្នាជាមួយនឹងក្រុមការងារយ៉ាងទាំងអស់គ្នាអូខេ let's go បាទបងប្អូនហ្នឹងហើយកាត់មកដល់នេះបងប្អូនអាចឃើញយើងមកដល់ទីតាំងនៃកន្លែងយើងឡើងបានទាំងអស់គ្នាហើយយើងកំពុងតែរៀបចំនិងចាំគ្នាក្រុមការងារយើងបានមកដល់ជុំគ្នាយើងមកឡានទៅបងប្អូនបានមកដល់ដែរបងប្អូនអាចឃើញនេះជាម៉ោង 7:05 ហើយអញ្ចឹងយើងបានជុំគ្នាហើយយើងរៀបចំឲ្យបានឡើងឡានទាំងអស់គ្នាហើយក្នុងសកម្មភាពឡើងឡាននោះដែរគឺយើងមានការសប្បាយរាល់យើងលេងទៅបងប្អូនហ្នឹងហើយបងប្អូននៅក្នុងនោះដែរក៏មានក្រូចដូចជាទេសចរយើងញ៉ាំតាមផ្លូវដូចជាយើងញ៉ាំនៅយើងទៅតាមអញ្ចឹងបងប្អូនអាចឃើញនេះគឺជាសកម្មភាពឡានមកដល់យើងរៀបចំឲ្យបានឡើងហើយយើងជជែកគ្នាពីនោះហើយយើងទៅដល់កន្លែងញ៉ាំអាហារទឹកទឹកយើងស្រស់ស្រូបហើយយើងក៏តដំណើរទៅមុខទៀតហ្នឹងបងប្អូនហើយក្នុងវីដេអូនេះដែររៀងយូរបងប្អូនដោយសារតែយើងដំណើរកម្សាន្តមួយយប់ពីរថ្ងៃនេះគឺវារៀងវែងហើយក្នុងនោះក៏មានកន្លែងដែលយើងមិនទាន់បានទៅមិនទាន់បានស្គាល់កាត់មកដល់ណតឡានដែលចុះទៅញ៉ាំអាហារទឹកទឹកយើងបានថតកម្មវិធីកើនដូចជាបាក់សីថតត្រីថតស្អីស្អាតជាច្រើនក្នុងការញ៉ាំអាហារទឹកទឹកនេះបងប្អូនអាចឃើញនេះគឺក្រុមការងាររបស់យើងទៅហើយយើងកំណត់ថាមានដូចជាកាហ្វេដូចជាទាយបាយហើយផ្លែឈើហាត់សម្រន់នៅផ្សេងទៀតហ្នឹងហើយបងប្អូនក្នុងនោះក៏មានលេឡង់វីដេអូផ្លែដូចជាវីដេអូ relax ធ្វើឲ្យអារម្មណ៍បងប្អូនសរសើរផុតបាត់កង្វល់អស់ខ្លះអញ្ចឹងណាបងប្អូនអាចឃើញសកម្មភាពទាំងឡាយដែលពួកយើងក្រុមការងារយើងបានដំណើរកម្សាន្តនេះគឺគ្រាន់តែចង់ឲ្យបងប្អូនដឹងថា
ជីវិតយើងត្រូវតែមានការដំណើរកំសាន្តខ្លះមានការតកខ្លះមានសប្បាយខ្លះពេលឡងជាមួយនឹងភាពសោកសៅជាភាពសប្បាយរីករាយបាទហ្នឹងហើយបងប្អូនអត់មានអីច្រើនទេអញ្ចឹងជាមួយមកបងប្អូនអាចមើលវីដេអូនេះទៅហើយយើងនិយាយទៅនិយាយមកយើងក៏អត់មានអីនិយាយច្រើនទេបងប្អូនមើលតាមជាក់ស្ដែងណាអរគុណច្រើនបងប្អូនទស្សនាវីដេអូយើងបន្តណា Mày bắt tật mà. Không bắt. Nhớ mùi mà. Anh nhớ mùi mà anh nhớ. Sốt đây bông bông là dân trong Việt Lan là bây hộ bên răng nhầm chẳng mấy bông bông này khơi nhá dân chơi pi cái lại nhờ so là dân kiến thấy dân mà họ bên răng nhầm nhầm thấy ban dân và to tận na tơ hộ cái lại lên mà to tiền ok chúc đi mua trong scam cái to bằng đáy con chưa sắp xếp tôi tao bảo bộ để tôi sẽ làm cái nên chưa scam mà phép ăn phượng cắt lương ăn sạch bỏ mê nhom này mê bạnបាទថ្ងៃសួស្តីបងប្អូនឥឡូវយើងវីដេអូយើងបានមកដល់ទីបញ្ចប់ហើយយើងរៀបគម្រោងទៅភ្នំពេញវិញហើយអូខេដំណើរកម្សាន្តយើងមួយយប់ពីរថ្ងៃគឺបានជោគជ័យ